សូមចម្រើនពរនិងក្រាបថ្វាយបង្គំប្រកណ្ណាគុណចាស់ញាតិយោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសនេះគឺជាទិដ្ឋភាពនៅពេលព្រឹកដែលខ្ញុំប្រកណ្ណាធម្មភាពបានថតនៅព្រៃទុដងវិបស្សនាសរិពុទ្ធដែលស្ថិតនៅក្នុងឃុំត្រពាំងជូស្រុករាលខេត្តកំពង់ស្ពឺនៅទីនេះមានប្រសងមានតាជីយាយជីរស់នៅសំណាក់បដិបត្តិនៅវិបស្សនាកម្មដ្ឋាននៅក្នុងទឹកដីដែលសាងសង់នៅផ្ទៃដីជាង30ហិកតាព្រៃធំដងវិបស្សនាស្រែពុះនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2006ដែលមានប្រសង់ប្រមាណជាង10អង្គមកគង់នៅក្នុងព្រៃនោះការចាប់ផ្ដើមដំបូងព្រៃធំដងវិបស្សនាស្រែពុះមិនមានអ្វីដែលជាទីជ្រកកោននោះឡើយទេប្រសង់ត្រូវបានជ្រកកោនក្នុងខ្ទមដែលប្រក់ដោយប៉ាតង់ហើយខាងក្រោមកលឈើមានទឹកហូរពីខាងក្រោមផងដែរការបង្កើតឡើងនៅក្នុងឆ្នាំ2006នោះមានផលវិបាកច្រើនដោយព្រៃតំបន់នេះគឺជាតំបន់ចាញ់ប្រសង់ជាច្រើនអង្គត្រូវគ្រុនចាញ់ជាបន្តបន្តនៅតំបន់នេះនៅជាប់នឹងភ្នំដែលគេឲ្យឈ្មោះថាភ្នំខៀវឬក៏ភ្នំម្យ៉ាងទៀតហៅឈ្មោះថាភ្នំកដាបាក់លោកអ្នកអាចមើលឃើញតាមវីដេអូនេះដែលមានភ្នំកាលពីមុនឡើយដែលមិនទាន់មានការកាប់បំផ្លាញព្រៃឈើភ្នំនេះមានទេសភាពស្រស់ស្អាតនៅពេលព្រឹកឃើញពណ៌បៃតងនៅពេលថ្ងៃឃើញពណ៌ផ្ទៃមេឃពិតជាមានភាពស្រស់ស្អាតដោយអំណាចនៃពន្លឺថ្ងៃដែលជះចំដឹងណា